ជំរាបសួរអស់លោកស្រីប្រិមិត្តបងប្អូនដែលកំពុងតែប្រើប្រាស់នៅបណ្ដាញសង្គមមានដូចជា Facebook Page ឬក៏ Channel YouTube បាទយើងដែរថាបងប្អូនកំពុងតែពិបាកចិត្តនៅក្នុងការស្វែងរកនៅប្រាក់ចំណូលបន្ថែមបងប្អូនកំពុងតែស្វែងរកនៅឱកាសការងារតើបងប្អូនមានជំនាញខាងផ្នែកដេផុងឬក៏ជំនាញជួសជុលម៉ាស៊ីនដេគ្រប់គ្រាន់តាមតម្រូវការរបស់រោងចក្រឬក៏សិប្បកម្មបានគ្រប់គ្រាន់ហើយឬនៅ ប្រសិនបើបងប្អូនចំណាយពេលត្រឹមតែ3ថ្ងៃទៅ7ថ្ងៃមករៀនជំនាញដេរនិងជំនាញផុងនៅសាលាបង្រៀនជួសជុលម៉ាស៊ីនដេរផលិតថ្មីហើយអាចរកចំណូលបានចន្លោះពី250ដុល្លារទៅ350ដុល្លារក្នុងមួយខែតើអាចជាដំណោះស្រាយក្នុងពេលស្ថានភាពបច្ចុប្បន្នរបស់បងប្អូនបានដែរឬទេការសិក្សារៀនសូត្រទៅលើជំនាញខាងផ្នែកដេរផុងបងប្អូនចំណាយទឹកប្រាក់អស់ត្រឹមតែ10ដុល្លារនោះទេក្រោយពេលដែលបញ្ចប់ការសិក្សាប្រសិនបើបងប្អូន ទៅធ្វើតេស្តមិនជាប់សាលាផ្តល់ឱកាសបងប្អូនមករៀនសារជាថ្មីម្ដងទៀតដោយមិនចាំបាច់បង់ប្រាក់នោះទេហើយអ្វីដែលពិសេសជាងនេះទៅទៀតនោះពេលដែលបងប្អូនរៀនចេះចាំស្ទាត់ចេះហើយប៉ុន្តែមិនមានបណ្ដាញព័ត៌មានដែលអាចណែនាំឲ្យបងប្អូនទៅធ្វើការងារបានសាលានិងទំនាក់ទំនងដែលជាដៃគូមានដូចជារោងចក្រឬក៏សិប្បកម្មអាចឲ្យបងប្អូនទៅធ្វើការងារបានយ៉ាងមានប្រសិទ្ធភាព បាទដូចនេះដើម្បីទទួលបាននៅព័ត៌មានអាប់ដេតថ្មីៗក៏ដូចជាព័ត៌មាននៅការសិក្សារៀនសូត្រអំពីរៀនដេរៀនផងក៏ដូចជារៀនជួសជុលម៉ាស៊ីនដេរនៅសាលាបង្រៀនជួសជុលម៉ាស៊ីនដេរផ្លូវថ្មីសូមទំនាក់ទំនងមកកាន់ទីតាំងសាលាផ្ទាល់អាស័យដ្ឋាននៅរាជធានីភ្នំពេញខាងជើងស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍ 1ស្ទឹងមានជ័យចម្ងាយ100ម៉ែត្រនៅខាងស្ដាំដៃបាទឬក៏បាទទំនាក់ទំនងតាមលេខទូរស័ព្ទដែលបានដាក់នៅលើអេក្រង់នេះស្រាប់បាទគណៈពេលនេះខ្ញុំបាទសូមអរគុណសូមគោរពជម្រាបលា